ដឡាយតាក់ទងទៅនឹងមេបញ្ជាការរងយុទ្ធភូមិភាគទី4និងជាមេបញ្ជាការប្រចាំទិសសំរោងបានជំរុញឲ្យមន្ត្រីកងកម្លាំងនាយនិងពលទាហានត្រូវបន្តអនុវត្តទូនាទីរបស់ខ្លួនឲ្យបានល្អក្នុងការការពារបរមភាពទឹកដីឯកឧត្តមឧត្តមសនីតោសៅសុជាតិមេបញ្ជាការរងយុទ្ធភូមិភាគទី4និងជាមេបញ្ជាការប្រចាំទិសសំរោងឧត្តមមន្ត្រីបានជំរុញឲ្យមន្ត្រីកងកម្លាំងដែលជានាយនិងពលទាហាននៅទីបញ្ជាការកងការពារប្រដានគោកលេខ402ត្រូវបន្តអនុវត្តនៅទូនាទីរបស់ខ្លួនឲ្យបានល្អប្រសើរនិងបន្តសហការជាមួយនឹងបណ្ដាអង្គភាពពាក់ព័ន្ធអញ្ញាធិបតេយ្យដីការពារទប់ស្កាត់និងបង្ក្រាបបទល្មើសរានាដែលកើតឡើងនៅក្នុងភូមិសាខេតប្រសាសន៍បែបនេះត្រូវបានឯកឧត្តមលើកឡើងនៅក្នុងឱកាសបើកកិច្ចប្រជុំបូកសរុបការងារយោធាប្រចាំឆមាសទី1និងលើកទិសដៅបន្តការងារយោធាឆ្នាំ2017និងលើកទិសដៅសម្រាប់ឆ្នាំ2018លោកវរៈសនីឯកអឿនធីរ៉ាមេបញ្ជាការកងការពារព្រំដែនគោកលេខ102បានរាយការណ៍សង្ខេបពីស្ថានភាពទូទៅនិងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមឧត្តមសនីតោសៅសុជាតិនិងគណៈប្រតិភូដែលបានចំណាយពេលវេលាក្នុងការងារអញ្ជើញមកបើកកិច្ចប្រជុំបូកសរុបការងារយោធាប្រចាំឆមាសទី1នៅពេលនេះលោកបន្តថាសភាពការនៅពេលបច្ចុប្បន្ននេះមានសភាពលក្ខណៈល្អប្រសើរដោយសារគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោនាយករដ្ឋមន្ត្រីឃើញថាជីវភាពកងកម្លាំងនិងគ្រួសារកងទ័ពយើងមានភាពល្អប្រសើរជាបន្តបន្ទាប់ហើយកងកម្លាំងយើងនៅតែមានស្មារតីប្រុងប្រយ័ត្នខ្ពស់ជាប់ជានិច្ចសម្ដៅការពារបរណភាពទឹកដីមិនឲ្យបាត់បង់ឯកឧត្តមឧត្តមសេនីយ៍តូសៅសុជាតិមេបញ្ជាការរងយុទ្ធភូមិភាគទី4ក៏បានមានប្រសាសន៍លើកឡើងបន្តថាកិច្ចប្រជុំបូកសរុបលទ្ធផលការងារឆមាសទី1នេះក៏បានមានប្រសាសន៍ថ្លែងនឹងការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះកងកម្លាំងដែលជានាយនិងពលទាហានយើងទាំងអស់ដែលបានខិតខំប្រឹងប្រែងបំពេញភារកិច្ចក្នុងរយៈកាលកន្លងមកនេះទទួលបានលទ្ធផលល្អឯកឧត្តមបន្តថាក្រៅពីការខិតខំបំពេញភារកិច្ចយ៉ាងល្អប្រសើរហើយនោះយើងត្រូវរួមគ្នាយកចិត្តទុកដាក់បន្ថែមដើម្បីឲ្យការបំពេញភារកិច្ចរបស់យើងកាន់តែមានប្រសិទ្ធភាពក្នុងឱកាសនោះផងដែរឯកឧត្តមឧត្តមសេនីយ៍តូក៏បានផ្ដាំផ្ញើដល់កងកម្លាំងទាំងអស់ត្រូវបន្តអនុវត្តទូនាទីរបស់ខ្លួនឲ្យបានល្អប្រសើរនិងបន្តសហការជាមួយនឹងអង្គភាពពាក់ព័ន្ធអាជ្ញាធរដែនដីទប់ស្កាត់រួមទាំងការបង្ក្រាបបទល្មើសនានាផងដែរដែលបានកើតឡើងនៅក្នុងភូមិសាខេតឲ្យមានប្រសិទ្ធភាព